តម្លៃដំណឹងអន្តរជាតិចុងក្រោយនេះវិញបើគឺមេដឹកនាំគណៈបកប្រឆាំងបណ្ដៃប្រទេសវីណេសូអេឡាដែលកំពុងតែស្ថិតនៅក្នុងពន្ធនាគារបានចាប់ផ្ដើមធ្វើកោតកម្មបង្អត់អាហារអំពាវនាវឲ្យមានក្បួនតវ៉ាប្រឆាំងរដ្ឋាភិបាលនៅចុងសប្ដាហ៍ក្រោយនេះលោកលីអូផូដូលូប៉េសកំពុងតែជាប់ក្នុងពន្ធនាគារយោធាមួយអស់រយៈពេលជាង1ឆ្នាំហើយក្រោយការចោទប្រកាន់ពីបទពាក់ព័ន្ធនឹងទូរនទីក្នុងការដឹកនាំក្បួនតវ៉ាប្រឆាំងនឹងរដ្ឋតការសង្គមនិយមរបស់ប្រទេសអាមេរិកខាងត្បូងមួយនេះនៅក្នុងវីដេអូមួយដែលលេចធ្លាយនៅក្នុងបណ្ដាញផ្សព្វផ្សាយអតីតអភិបាលតំបន់ការ៉ាកាសរូបនេះបានអំពាវនាវឲ្យមានក្បួនបាតុកម្មទ្រង់ទ្រាយធំនិងសន្តិភាពនៅថ្ងៃសៅរ៍សប្ដាហ៍ក្រោយនេះលោកក៏បាននិយាយផងថាខ្លួនលោកនិងមេដឹកនាំគណៈបកប្រឆាំងម្នាក់ទៀតកំពុងតែចាប់ផ្ដើមអត់ហារបស់ខ្លួនដើម្បីទាមទារឲ្យមានការដោះលែងអ្នកទោសនយោបាយបញ្ចប់ការគាបសង្កត់និងកំណត់ការប្រឆាំងនៃការបោះឆ្នោត